មានការបានជាការតាក់តាំងការប្រគួតនេះបាទតឡើយចូលតែអត់ទេបាទអត់ទេចំណាចាប់ផ្ដើមឬក៏យ៉ាងម៉េចប្រែទូលមួយតើឆ្នាវាយបាក់ពួកអូ Thank you.